នេះសនារបស់បងណាតារ៉ា ហ៎អើយសនាអើយប្តីរបស់ខ្ញុំជាស្មាអង្គម្ចាស់ ចន្ទថា អង្គម្ចាស់ អូយហ៎ហាឆ្កួឆ្កួយចន្ទថា ចន្ទថា ព្រះអង្គម្ចាស់ ខ្ញុំម្ចាស់មិននឹកស្មានទេ ខ្ញុំម្ចាស់ ណាណែឆានបុតហនុវង អង្គម្ចាស់ ខ្ញុំម្ចាស់មកសុំការពារព្រះអង្គក្រាបទូល ខ្ញុំម្ចាស់តាមទៅមើលថាមានរឿងអ្វីខាងក្រៅ ពួកវាច្បាស់ជាមកលះរត់ដល់ក្រាបទូល កំពូលស្នេហ៍បោះបង មិនក៏អូនឯងសម្លាប់ ព្រលឹងមាសបង មិនក៏សម្លាប់ដូច្នោះ ក្រក់ឡើង ក្រក់ឡើង ហើយស្មា មានប្តីរបស់ខ្ញុំ បងជាប្តីរបស់អូនហើយ ទេ ខ្ញុំគ្មានប្តីស្មាទេ អើយខ្លាចណាស់នោះ អើយទៅហើយ ណែឈប់សិន នេះឈប់ អូយខ្ញុំមិនយកទេប្តីស្មា ទៅចុះអាណា មិនទៅអនុវត្តម៉ានវង អាគេរត់ចោលឯងហើយមែនទេ? មែនក្រាបទូល អឺអឺណាន់មេឃ កណាខ្លេះសេះ ទូក្រុមគុំត្រូវគេចាប់ អឺចាប់តាំងពីថ្ងៃដែលចេញមកផឹកទឹក ហើយក៏ឆ្លប់បាត់ខ្លួនទៅ។ ឥឡូវអូនគិតយ៉ាងម៉េចពីរឿងបៃតារបស់អូន ឲ្យបងតស៊ូ ឬក៏ចង់ឲ្យបងរត់? ព្រះអង្គ ខ្ញុំមិនចាំចង់ឲ្យតស៊ូជាមួយព្រះបិតាទេ បើយកល្អរត់ចេញទៅល្អជាង ក្រាបទូល ខ្ញុំមិនចាំទៅជាមួយព្រះអង្គ ល្អអញ្ចឹងទៅ មិនទាំងអស់គ្នាលោកព្រមណា អូយហើយក្រាបទូល។ ចាន់វិចិត្រ មិនក៏អូនយំសោកធ្វើអី បងនឹងចេញតបតែច្បាំងថ្ងៃនេះ មិនក៏មកយំរបៀបហ្នឹង? ព្រះស្វាមី ព្រះអង្គមិនគួរទៅច្បាំងជាមួយនឹងបុត្រដូច្នេះទេ ក្រាបទូល ព្រះអង្គធ្វើដូច្នេះតើយុត្តិធម៌ដែរឬ? ក្រាបទូល ព្រះអង្គធ្វើនេះមិនកើតទេ។ បងបានបញ្ជាតបជាមួយនឹងហនហើយនឹងរុនល្មេកនិងក្រុងគ្រុត បានមកជួបជុំគ្នា អោយរឿងអីនឹងឲ្យមនុស្សសាវាមកយកកូនកំមុំទៅទេ គេនឹងតិចថ្មេះតែពីលថាបងជាមនុស្សកំសាក ក៏នេះក៏ដល់តែហរាមកដល់ហើយ ក្រាបទូល អោឲ្យចូលមក។ សូមថ្វាយបង្គំក្រមអង្គទលីព្រះបាទ ក្រាបទូល សូមថ្វាយបង្គំរាជនីហរ៉ា ទេទៅមើលថ្ងៃនេះអញចេញតបបានជ័យជំនះដែរឬទេ? ហ៎មិនក៏យូរមកហើយ សូមបរិជ្ជទានទោស ថ្ងៃច័ន្ទខែចែកចូលឆ្នាំថោះ ត្រូវគ្រោះមនុស្សកំបុតក្បាល អង្គាជ្រែកព្រះសៅសោយ ណៃមើលជើងលេខម្ដងទៀត។ ព្រះករណាក្លៃសេះបានមើលជាក់លាក់ហើយថា ព្រះអង្គចេញទៅប្រកាសជាបរាជ័យជាមិនខាន បរិជ្ជិតារបស់ព្រះអង្គបានរត់តាមព្រះស្វាមីទៅទិសខាងកើត កាលបើអស់គ្រោះថ្នាក់ហើយ ព្រះអង្គនឹងយាងត្រឡប់មកវិញ ឯព្រះស្វាមីរបស់ពនាងមានឫទ្ធាអនុភាពល្បីសក់សក់ទឹកទី ដូច្នេះព្រះអង្គមិនអាចទៅឈ្នះនឹងរាជបុត្រសន្តា ព្រះអង្គស្វាមី ហរាបានទុកទាញឈ្នះហើយ ព្រះអង្គគួររងាប់កងទ័ពកុំឲ្យចេញទៅច្បាំងធ្វើអី ក្រាបទូល សូមជឿខ្ញុំម្ចាស់ចុះ។ ច័ន្ទវិចិត្រ កងទ័ពបងបានជាអស់ហើយ បើសំណាជាមិនទៅ គេនឹងថាបងជាមនុស្សកំសក់ អាហរាឈួតមាត់ចង្រៃ ចេញឆ្ងាយមុខអញណា អញមិនចង់សម្លាប់ឯងទេ ចេញឈួត អូយទីទៅបដេទៅបដា សួយយើងសួយ ចាំថ្ងៃសួយហើយ តែបើជាកងទ័ពចេញព្រាម។ ព្រះស្វាមី ព្រះអង្គ ច័ន្ទវិចិត្រមើលរក្សាព្រះនគរណា ព្រះអង្គ ព្រះអង្គ នេះស្រឡាញ់គ្នាឯង ស្រឡាញ់ស្រឡាញ់មនុស្ស អើយងាប់ ឈប់សិន ដោះលេងមកកណាតែសេះ ហាចេញមក មកតន់វាយស្លាប់ អញស្ដាយណាស់ដែលខំរក្សាឯងទុកចិត្តឲ្យកូនស្រីអញមានប្តី ដល់គ្មានប្រាប់អាម៉ាត់ឲ្យដឹងសោះ ធ្វើរបៀបនេះចិត្តធំណាស់ ប្រមាថមើលងាយអញ។ ព្រះម៉ែម្ចាស់ សូមព្រះអង្គប្រទានទោសខ្ញុំម្ចាស់ផង ខ្ញុំម្ចាស់បានជាខុសទៅហើយ ក្រាបទូល ខ្ញុំម្ចាស់មិនបានដឹងតែត្រូវតែឆ្ងាយមុខអញណា។ ព្រះមេម្ចាស់ អូយទៅយើងវាស្លាប់ ហេឃ្លានហើយថ្ងៃនេះ ញ៉ាប់ឃ្លានម្ល៉េះ តមកដល់ឃ្លានណា អឺម៉ានវងហនបុតកណ្ណាបៃសេះ ឯងទាំងអស់គ្នាទៅរកចំណីអាហារចុះណា កណ្ណាបៃសេះ ម៉ានមេឃទៅឲ្យលះមកវិញណា កណ្ណាបៃសេះ ក្រាបទូល អឺទៅចុះលះមកវិញ។ ច័ន្ទមូផា អូនមិនគួរមករងទុក្ខវេទនានៅក្នុងព្រៃជាមួយបងដូច្នេះសោះ។ អត់មកតឆាប់ឡើងណា ដាក់លឿនឡើង គេថាជីលើខ្នងទៅអីមែនណា គុំមកជីយើងណា ចាស់ចាស់លោកថាណា ថាដើកមិនដើរឲ្យយកឈើចាក់គូត មែនហើយ ថាជួយ ថាជួយ ហាចឹងចាក់គូតណា ហូយចាក់កុំណា កុំដេញប្តេប្រាណា ចាត់ចឹងខឹងស្លាប់ អូយចេះខឹង អូសគុណរស់មាសបង ទីនេះអូននៅកន្លែងណាទៅអូន? បងមិនគួរក្បត់ចិត្តអូនដូច្នេះសោះ។ បងមិនដែលភ្លេចពេលវេលាដែលយើងធ្លាប់ជួប។ ស្លាប់រុំក៏រៀងបដូ